ជូនព័ត៌មានសង្គមសិល្បៈនៅក្នុងប្រទេសថៃបាទអញ្ចឹងនេះគឺជាបាទពិធីបាទភ្ជាប់ពាក្យរបស់ម៉ាជីបាទពេលនោះគឺអនាគតស្វាមីរបស់កញ្ញាម៉ាជីក៏បានស្រក់ទឹកភ្នែកដោយសារតែគាត់បាទមានអារម្មណ៍សប្បាយចិត្តខ្លាំងពេកជាមួយនឹងពិធីដែលគាត់បាទមិនធ្លាប់មានពីមុនមកដែលបាទមានអនាគតបាទប្រពន្ធដ៏ស្រស់ស្អាតផងដែរបច្ចុប្បន្ននេះគឺជាការបាសសម្រក់ទឹកភ្នែកបាទគឺកញ្ញាម៉ាជីគាត់បានយកបាសដៃទៅជូតទឹកភ្នែកបាសគូដណ្ដឹងរបស់គាត់បច្ចុប្បន្នយើងរីករាយទស្សនាបាសសម្ដាប់កំសាន្តរបស់គ្នាជាមួយនឹងបាសពិធីបាសអភិភ្ជាប់ពាក្យរបស់ម៉ាជីពិធីភ្ជាប់ពាក្យរបស់តារាសម្ដែងម៉ាជីនឹងគូស្នេហ៍មនោចិត្តលោកពុកបានធ្វើឲ្យពិភពសិល្បៈថៃនឹងមានភាពកក់ក្រើកជាខ្លាំងកាលពីថ្ងៃទី8ខែធ្នូឆ្នាំ2017បច្ចុប្បន្នខ្ញុំបានផ្សាយរីករាល់ហើយជាមួយនឹងបាសវីដេអូបាសរយៈពេលបាស10នាទីជាងបច្ចុប្បន្នគាត់បានសម្រក់ទឹកភ្នែកបាសនេះគឺជារូបភាពដែលមើលទៅពិតជាស្វីមមែនខ្លាំងមែនទែនជាមួយនឹងបាសការថើបម៉ាជីបាសគ្រប់គ្នាបានជូនពរគូស្នេហ៍នេះពេញដោយអារម្មណ៍រំភើបក្រៃលែងដែលពួកគេម៉ាជីនិងលោកភពបាសបានមកដល់ថ្ងៃមង្គលជ័យនេះក្រោយស្រឡាញ់គ្នាអស់រយៈពេល3ឆ្នាំមកបាទចឹងគាត់ស្រឡាញ់គ្នាបាទយល់ចិត្តគ្នាគឺរយៈពេល3ឆ្នាំបានសម្រេចចិត្តបាទភ្ជាប់ពាក្យនិងរៀបមង្គលការក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទចឹងនេះគឺជាការយល់ចិត្តគ្នាបាទចឹងមើលចិត្តគ្នាសិនបើសិនជាអាចរស់នៅជាមួយគ្នាបាននិងឈានដល់បាទពិធីភ្ជាប់ពាក្យបាននេះគឺជាការបាទសំពះបាទឪពុកម្ដាយបាទទាំងសងខាងសម្រាប់បាទគឺគាត់គឺជាអ្នកមានគុណបាទចឹងគាត់បាទខាងស្រីក៏បាទក៏លោតជង្គង់ជពះបាទដូចគ្នាបាទក្នុងកម្មវិធីកូនកំឡោះនិងកូនក្រមុំមានទឹកមុខបាទពុះពេញទៅដោយភាពបាទរីករាយមានស្នាមញញឹមជាប់មិនឈប់ប៉ុន្តែដោយសាររំភើបលោកបាទបានស្រក់ទឹកភ្នែកពេលអង្គុយចំពោះលោកមេបារហូតកូនក្រមុំម៉ាជីលើកដៃជូតទឹកភ្នែកឲ្យទៀតផងកាយវិការនេះពេលឃើញហើយពិតជារំភើបណាស់ព្រោះនេះជាអារម្មណ៍ដែលចេញពីសុខមង្គលពិតៗបាទអញ្ចឹងបាទនេះគឺជាបាទអារម្មណ៍ពិតៗរបស់បាទស្វាមីរបស់កញ្ញាបាទម៉ាជីតែគាត់បាទមានអារម្មណ៍ដែលគាត់បាទចេញពីអារម្មណ៍សុភមង្គលរបស់គាត់ពិតៗទោះបីជាគាត់បាទសម្រេចចិត្តបាទរៀបអភិភិយនៅថ្ងៃខាងមុខនេះក៏ដោយបាទនេះគឺជារូបភាពដែលបងប្អូនឃើញហើយបាទអញ្ចឹងយើងខ្ញុំអាចចាក់ play បាទវីដេអូឲ្យបងប្អូនមើលបន្តិចជាមួយនឹងការសម្រក់ទឹកភ្នែកអំពីលោកបាទភពផងដែរជាមួយនឹងអនាគតស្វាមីរបស់កញ្ញាម៉ាជីបាទអញ្ចឹងរីរីទស្សនាបាទមើលទាំងអស់គ្នាអញ្ចឹងរងចាំបន្តិចបាទបាទនេះគឺជាបាទវីដេអូមួយសម្រាប់បាទពីបាទថ្ងៃតុបតែងខ្លួនបាទរហូតដល់ពេលសំពះមេបាអញ្ចឹងពិតជាបាទធ្វើឲ្យទស្សនិកជនបាទ fan ជាច្រើនគឺមានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់បាទញ៉ាំម៉ាជីនេះគឺជាលោកភពគាត់បាននិយាយអំពីបាទថ្ងៃបាទខ្ជិលពាកផងដែរអញ្ចឹងរងចាំបន្តិចដោយសារតែប្រព័ន្ធអ៊ីនធឺណិតរបស់ខ្ញុំបាទមានការរអាក់រអួលរងចាំមើលបងប្អូនជាមួយនឹងបាទការបង្ហូរបាទទឹកនៃបាទអនាគតស្វាមីរបស់ម៉ាជីដែលគាត់ពិតជារំភើបខ្លាំងមែនទែនបាទនេះគឺជាការបាសជូតទឹកភ្នែកបាទចង់បងប្អូនអាចមើលម្ដងទៀតបាទអញ្ចឹងសូមទស្សនាមើលម្ដងទៀតបាទជាវីដេអូផងដែរបាទនេះគឺជាបាសកន្លែងជូតទឹកភ្នែករបស់បាស
mà chi bà sọc chân dọn đáy bà tự chút bà này bà mình cứ chỉ ca sờ lành bà phụ quân tự đòi ở sức đầy sọc là mình tên bà chân ngọc chim xung mình chọc rưu mình phong này cho rùm like share comment bà tù bàn bà rùm mình update mấy mấy âm phí đà ra nông bà tế thay mình tham tiết bà chân xung mặc côn xung chung rịp liền.